ដារាចម្រៀងមានសុកសភាស្ងប់ស្ងាត់ចេញបទចម្រៀងមួយរយៈបដូរមកល្បីរឿងសិចស៊ីដែលត្រូវអ្នកគ្រប់គ្រងរិះគន់ថាតែងខ្លួនលើសវ័យស្វាគមន៍ប្រិមិត្តបងប្អូនទាំងអស់គ្នាមកកាន់ Channel ព័ត៌មានសិល្បៈអាជីពតារាចម្រៀងរបស់តារាចម្រៀងមានសុកសភាគឺហាក់នៅត្រឹងកពិតមែនប៉ុន្តែតារាចម្រៀងរូបនេះគឺនៅតែទទួលបានការចាប់អារម្មណ៍ពីសំណាក់អ្នកគ្រប់គ្រងជាពិសេសចុងក្រោយនេះត្រូវបានអ្នកលេងបណ្ដាញទំនាក់ទំនងសង្គមរិះគន់ស្ទើរគ្រប់គ្នាក្រោយឃើញស្ទីលនៃការតុបតែងខ្លួនរបស់នាងគឺកាន់តែសិចស៊ីមិនថាចំពោះការស្លៀកពាក់ឬការតុបតែងមុខឡើយមហាជនខ្លះលន់មាត់ថាកាន់តែល្បីតារាចម្រៀងមេសុកសភាតែងខ្លួនលែងចូលភ្នែកត្បិតតែនៅក្នុងផលិតកម្មរៀមតារាចម្រៀងរូបនេះមិនទាន់មានបទចម្រៀងផ្ទុះខ្លាំងដោយកាលពីពេលកន្លងមកក៏ពិតមែនប៉ុន្តែតារាចម្រៀងមេសុកសភាគឺនៅតែមានទីផ្សាររីករាយជាធម្មតាហើយជាពិសេសការចេញច្រៀងតាមកម្មវិធីប្រគំតន្ត្រីនានានៅតាមបណ្ដាខេត្តតែម្ដងប៉ុន្តែអ្វីដែលធ្វើឲ្យអ្នកគាំទ្រមានការចាប់អារម្មណ៍និងលន់មាត់គ្រប់គ្នានោះក្រោយឃើញតារាចម្រៀងមេសុកសភាកាន់តែលេងខ្លួនសិចស៊ីនិងលោយឆាយជាងមុនពោលគឺតារាចម្រៀងរូបនេះហ៊ានស្លៀកឈុតសំពត់ខ្លីនិងអាវទ្រនាប់បង្ហាញដងខ្លួនស្ទើរតែទាំងស្រុងហើយតារាចម្រៀងរូបនេះតុបតែងមុខដូចជាយុវវ័យដែលមានវ័យប្រមាណជា20ឆ្នាំប្លាយកាលនៅផលិតកម្មចាស់គេកម្រឃើញតារាចម្រៀងមានសុខសភាហ៊ានតែងខ្លួនសិចស៊ីបែបនេះឡើយការតែងខ្លួនសិចស៊ីសម្ញែងដងខ្លួននិងក្បាលពោះបែបនេះត្រូវបានអ្នកលេងបណ្ដាញទំនាក់ទំនងសង្គម Facebook មួយចំនួនចេញមុខរិះគន់ដោយលើកឡើងថា idol ប្រែហើយពីមុនស្លៀកពាក់ស័កសមណាស់ពេលនេះប្រែជាសាហាវហើយក៏មានអ្នកខ្លះទៀតបានខមមិនថាកាន់តែល្បីតែងខ្លួនមិនចូលភ្នែកសោះតើនៅជាតារាខ្មែរទៀតទេអ្នកខ្លះទៀតខមមិនថានឹងមានមតិខមមិនជាច្រើនទៀតផងដែរផ្ទុយពីនេះក៏មានការលើកឡើងថាការស្លៀកពាក់សិចស៊ីរបស់តារាចម្រៀងមានសុខសភាត្រឹមតែជាលក្ខណៈសិល្បៈមិនមែនហួសហេតុឡើយព្រោះនៅក្នុងនាមជាតារាចម្រៀងក្រៅពីសម្លេងជាដើមទុនហើយរូបសម្រស់នឹងការតុបតែងខ្លួនក៏ជាភាពទាក់ទាញមួយដែរបើគិតមកទល់នឹងពេលនេះម្ចាស់បទចម្រៀងក្រែងចិត្តសង្សារចាស់រូបនេះគឺបានចូលទៅជ្រកកោននៅក្នុងផលិតកម្មបារៀមប្រមាណជាជិត2ឆ្នាំទៅហើយតែហាក់មិនមានបទចម្រៀងណាមួយផ្ទុះក៏ក្រើកនោះឡើយគេមិនទាន់ដឹងថាតើក្រោយពីបញ្ចប់កិច្ចសន្យានៅក្នុងឆ្នាំ2023នេះតារាចម្រៀងសំនៀងស្រទន់មេសុកសភានឹងនៅតែបន្តកិច្ចសន្យាជាមួយនឹងផលិតកម្មរៀមឬមួយក៏យ៉ាងណានោះឡើយគឺនៅតែមានការលើកឡើងថាប្រសិនបើមេសុកសភានៅតែមិនមានបទចម្រៀងផ្ទុះដោយកាលពីប៉ុន្មានឆ្នាំមុននោះទេនាងនឹងគ្មានឱកាសបានប្រកួតប្រជែងជាមួយនឹងដៃគូតារាចម្រៀងគឺបានអ្នកនាងអោកសុគន្ធកញ្ញាឡើយបាទសម្រាប់ព័ត៌មានសិល្បៈនេះខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះសូមអរគុណប្រិមិត្តពុកម៉ែបងប្អូនទាំងអស់គ្នាសម្រាប់ការតាមដានស្ដាប់និងទស្សនាក៏ដូចជាការចូលរួមចុច Subscribe Channel របស់ខ្ញុំបាទផងដែរ